ងក្របខ័ណ្ឌនយោបាយខ្ញុំទៅតែហ៊ាននិយាយអំពីចំណុចខ្វះខាតទៅលើវិស័យនយោបាយដែលតាក់ទងនឹងក្របខ័ណ្ឌរួមជាក្របខ័ណ្ឌម៉ាក្រូតែម្ដងកំហុសធំបំផុតរបស់យើងនោះគឺការវាយតម្លៃសភាពការមិនបានគ្រប់ជ្រុងជ្រោយមើលស្រាលសភាពការនឹកស្មានមិនដល់ព្រមទាំងមានការធ្វើបែបនេះជាចំណុចរួមដែលនាំទៅដល់សភាពការបែបនេះយើងមើលស្រាលសភាពការថាវានឹងមិនកើតឡើងរឿងនេះទេពិតមែនថាយ៉ាងនេះក្តីក៏លោកហ៊ុនសែនកាលនោះបានថ្លែងការពីថាពុំមានមន្ត្រីណាម្នាក់តម្រូវឲ្យលាលែងពីតំណែងដើម្បីជាការទទួលខុសត្រូវនៅក្នុងហេតុការណ៍ដ៏អាក្រក់នោះឡើយក្រុមគ្រួសារសពនៅក្នុងសោកនាដកម្មនោះទទួលបានសំណងជាប្រាក់ប្រមាណជាង 10,000 ដុល្លារអញ្ញាធិការក្រុងភ្នំពេញបានផ្អាកព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបអអំបុកនិងសំពះព្រះខែក្នុងរយៈពេល3ឆ្នាំជាប់គ្នាបន្ទាប់ពីកើតហេតុការណ៍រត់ជាន់គ្នានោះប៉ុន្តែពុំបានសំអាងហេតុផលនៃហេតុការណ៍រត់ជាន់គ្នានោះទេតែសំអាងទៅលើគ្រោះធម្មជាតិទឹកជំនន់ទឹកទន្លេហក់ឡើងខ្ពស់ពេកនិងមិនសូវមានទឹកនៅក្នុងទន្លេជាដើមនៅពេលមានការគោរពវិញ្ញាណក្ខន្ធរំលឹកដល់អ្នកស្លាប់នៅលើស្ពានពេជ្រជារៀងរាល់ឆ្នាំមិនដាច់នេះព្រះសង្ឃក្នុងព្រះពុទ្ធសាសនាលើកឡើងនូវការឆ្វេងយល់ចំនួន2ផ្លូវគឺតាមផ្លូវសាសនានិងសង្គមស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមព្រះភិក្ខុបុត្របុណ្យតេញមានថេរដីកាថាតាមផ្លូវព្រះពុទ្ធសាសនាការដែលនាំឲ្យមនុស្សជាច្រើនមកស្លាប់នៅក្នុងពេលតែមួយជាមួយគ្នាគឺមានការពន្យល់ដោយគ្លីថានោះដោយសារតែមានផលកម្មពីបុព្វជាតិប្រដេចប្រគុណមានថេរដីកាបន្តថាការធ្វើបុណ្យបញ្ជូនកុសលទៅដល់វិញ្ញាណក្ខន្ធអ្នកដែលបានធ្វើមរណកាលទៅនោះគឺអាចជាផ្នែកមួយឲ្យវិញ្ញាណក្ខន្ធអ្នកទាំងនោះបានទៅសោយសុខខ្លះដែរប៉ុន្តែទាមទារឲ្យអ្នកដែលធ្វើបុណ្យឧទ្ទិសកុសលនោះមិនមែនជាអ្នកដែលខ្សត់បុណ្យតើពួកគាត់នឹងអាចបានផលដែលអ្នកនៅរស់មានរដ្ឋាភិបាលសាលាក្រុងនឹងឧទ្ទិសឲ្យពួកគាត់ទេអ្នកដែលស្លាប់ទៅអាចទទួលបានដោយអំណាច2អំណាចទី1គឺអ្នកដែលធ្វើទានមានចិត្តចង់ឧទ្ទិសអំណាចទី2គឺដោយអំណាចកុសលមានន័យថាអ្នកដែលនៅរស់នឹងមានបុណ្យរួចហើយជាអ្នកស្រឡាញ់បុណ្យជាអ្នកស្រឡាញ់អំពើល្អមានអំពើល្អក្នុងខ្លួនហើយមានចិត្តបងអូនឧទ្ទិសឲ្យអ្នកដែលស្លាប់អានឹងបានប៉ុន្តែឧទាហរណ៍ស្រាប់តែពួកអ្នកដែលធ្វើបុណ្យអុយនោះពួកអ្នកធ្វើអំពើទុច្ចរិតពួកអ្នកក្របបុណ្យដូច្នេះការអត់ទិសបុណ្យអុយគ្រាន់តែជាការកុហកដែរឧទាហរណ៍ងាកមកផ្លូវសង្គមវិញប្រដេចប្រគុណបុត្របន្ទិញមានថេរដីកាថាបើផ្អែកទៅតាមផ្លូវសាសនាគឺហាក់អយុត្តិធម៌ណាស់សម្រាប់ជនរងគ្រោះត្បិតក្នុងផ្លូវលោកនិងសង្គមនេះគឺមានការធានាផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះនិងអ្នកស្លាប់ដូច្នេះដើម្បីឲ្យវិញ្ញាណក្ខន្ធអ្នកស្លាប់និងក្រុមគ្រួសារសាច់ញាតិអស់ចិត្តគឺចាំបាច់ត្រូវតែរកយុត្តិធម៌ពិតប្រាកដមួយទិដ្ឋភាពសង្គមនិយាយដល់ការរៀបចំនិយាយដល់ការគ្រប់គ្រងនិយាយដល់ប្រព័ន្ធនៃការចាត់ចែងសង្គមអញ្ចឹងទំនួលខុសត្រូវបើយើងមើលទូអង្គអ្នកទទួលខុសត្រូវមាន3ភាគីដែលត្រូវផ្ដល់យុត្តិធម៌ឲ្យអ្នកដែលស្លាប់នឹងទូអង្គទី1គឺរដ្ឋាភិបាលទូអង្គទី2ក្រុមហ៊ុនទូអង្គទី3ប្រព័ន្ធតឡាការតើតឡាការនៅប្រងើយកន្តើយអាយុជីវិតមនុស្សជាង300នាក់នៅឲ្យចប់ត្រឹមប៉ុណ្្នឹងឯងឆ្លើយតបទៅនឹងករណីនេះអ្នកនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីនមានប្រសាសន៍ថាមិនអាចចាត់ទុកថាពុំមានយុតិធម៌សម្រាប់អ្នកស្លាប់និងជនរងគ្រោះនោះទេព្រោះករណីនេះពុំមែនជាបទល្មើសព្រហ្មទណ្ឌវាគឺជាឧបតវហេតុជាហេតុចៃដន្យដែលពុំមានអ្នកណាម្នាក់ចង់ឲ្យកើតឡើងឡើយលោកថាករណីនេះពុំមានការស៊ើបអង្កេតអ្វីទៀតទេជាដំណោះស្រាយកន្លងមកគឺយើងបានចាត់នៅវិធានការរដ្ឋបាលមួយចំនួនសម្រាប់មន្ត្រីពាក់ព័ន្ធដែលទទួលខុសត្រូវការងារហ្នឹងណាក៏តែគាត់ថាពួកគាត់ហ្នឹងក៏មិនមានចេតនាក្នុងការឲ្យមានឧបទ្វេដឹកកើតឡើងហើយឧបទ្វេហេតុហ្នឹងក៏កើតឡើងដោយគ្មានណាអាចដឹងមុនអាចស្មានទុកឬក៏ព្រៀងទុកមុនដើម្បីទប់ស្កាត់ទៅបានទេប្រដេចព្រះគុណបុត្របន្ទិញពន្យល់ថាបើទោះបីជាពេលនេះអ្នកទទួលខុសត្រូវមិនបានវែកមុខក៏ដោយក៏ក្នុងទ្រឹស្ដីព្រះពុទ្ធសាសនាវិញអំពើអយុត្តិធម៌អាចនឹងតាមលងនៅក្នុងអារម្មណ៍អ្នកទាំងនោះហើយត្បិតអ្នកប្រព្រឹត្តអំពើអយុត្តិធម៌រមែងនឹងទទួលបានផលកម្មតបស្នងទៅអ្នកទាំងនោះវិញដោយប្រកាសនាងខ្ញុំសុជីវីអាស៊ីសេរីប្រធានី Washington បាទលោកនាងជាទីមេត្រីតតិនតនឹងការទន្ទឹងរង់ចាំយុត្តិធម៌នៃហេតុការណ៍រត់ជាន់គ្នាស្លាប់នៅលើស្ពានពេជ្រនេះដែរសូមទស្សនាបទសម្ភាសន៍របស់អ្នកស្រីសុជីវីនិងប្រធានផ្នែកស៊ើបអង្កេតនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតដូចតទៅចាសសូមជម្រាបសួរលោកអំសំអាតចាបាទជម្រាបសួរបាទ
ចាលោកអំសម្បត្តិមកដល់ពេលនេះគឺច្រើនឆ្នាំកន្លងទៅហើយតាក់ទងទៅនឹងការព្រឹត្តិការណ៍ជន់គ្នានៅរត់ជន់គ្នានៅឯស្ពានពេជ្រនៅកោះពេជ្រហ្នឹងហើយធ្វើឲ្យមនុស្សជាច្រើនរយនាក់បានស្លាប់ហើយមានអ្នករបួសជាច្រើនអ្នកផ្សេងទៀតតើចំពោះលោកអំសម្បត្តិលោកសង្កេតឃើញថាយ៉ាងម៉េចតើមកដល់ពេលនេះជនរងគ្រោះទាំងអ្នកដែលស្លាប់ទាំងអ្នកដែលរបួសហើយនឹងក្រុមគ្រួសារជនរងគ្រោះហ្នឹងតើគាត់បានទទួលយុត្តិធម៌ពិតប្រាកដហើយឬនៅចាបានលើកម្មតលពេលនេះយើងឃើញថាជាច្រើនឆ្នាំហើយដែលជនរងគ្រោះបានស្លាប់នៅក្នុងកំឡុងពិធីអំទូអំបុកអណេតទីតបាទហើយទាំងជនរងគ្រោះទាំងអ្នកស្លាប់ទាំងអ្នករបួសរងរបួសក៏ដូចជាក្រុមគ្រួសារគឺមកទល់ពេលនេះបើយើងនិយាយអំពីយុត្តិធម៌គឺគាត់មិនទាន់បានទទួលយុត្តិធម៌ពេញលេញនៅឡើយទេបាទតកតងនឹងការស្លាប់និងការរងរបួសពួកគាត់នោះតែគាត់គ្រាន់តែបានទទួលនៅការចងជាសំណងហើយទទួលជាសំណងហ្នឹងហើយរឿងហ្នឹងត្រូវបានគេបាត់ទុកគេចាត់ទុកថាវាជារឿងអបតហេតុដែលនេះគឺជារឿងមួយដែលគួរឲ្យសោកស្ដាយតែធ្វើឲ្យជនរងគ្រោះដែលស្លាប់ទៅនឹងបាត់នៃសង្កេតក៏ដូចជាអ្នកក្រុមគ្រួសាររបស់គាត់ក៏ដូចជាអ្នករងរបួសនឹងគឺនៅតែមិនទាន់ឃើញឬក៏មិនទាន់ទទួលបាននូវភាពយុត្តិធម៌ពេញលេញសម្រាប់ពួកគាត់ទេបាទចាចំពោះពាក្យថាដែលមិនទាន់ទទួលបានយុត្តិធម៌ពេញលេញនៅលោកសម្អាតបានលើកឡើងនឹងតើមានន័យថាយ៉ាងម៉េចមានន័យត្រឹមតែថាមិនទាន់មានយុត្តិធម៌ដោយសារតែគាត់មិនទទួលបានការស៊ើបអង្កេតត្រឹមត្រូវពីមូលហេតុដែលគាត់ស្លាប់នឹងឬចាត់ទុកថាជាត្រឹមតែឧបទ្ទវហេតុនឹងឬក៏មានអ្វីបន្ថែមពីលើនឹងទៀតដែលលោកគិតថាវាជាយុត្តិធម៌មែនទែនវាគួរតែអញ្ចឹងចាបាទតាមកពិតទៅបើសិនជាយុត្តិធម៌មែនទែននឹងគឺវាត្រូវតែមានការស៊ើបអង្កេតមួយឲ្យបានច្បាស់លាស់ហើយនៅបង្ហាញអំពីហេតុផលឲ្យបានត្រឹមត្រូវហើយជាពិសេសគឺអ្នកដែលពាក់ព័ន្ធបានន័យថាអ្នកដែលទទួលខុសត្រូវក្នុងរឿងហ្នឹងត្រូវតែចេញមុខទៅធ្វើការទទួលខុសត្រូវឬក៏ត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់ដូចយើងមើលឃើញនៅបណ្ដាប្រទេសគេផ្សេងទេណាប្រទេសមួយចំនួនគេឃើញដូចជាខាងរដ្ឋមន្ត្រីខាងគណៈគុំគេអីគ្រាន់តែរត់ភ្លើងកន្លាប់អញ្ចឹងគឺគេលីលែងលែងលីលែងចេញពីតំណែងគេធ្វើការសំទុះដល់ពលរដ្ឋគេអានោះគឺយើងឃើញដោយអបតអែតផងប៉ុន្តែអានេះវាត្រូវតែមានការស៊ើបអង្កេតឲ្យបានច្បាស់លាស់ណាមួយបង្ហាញថាតើអបតហេតុហ្នឹងវាបណ្ដាលមកពីអ្វីបានធ្វើឲ្យមនុស្សហ្នឹងកកស្ទះហើយធ្វើឲ្យមានការស្លាប់និងរងរបួសឲ្យជាច្រើនដូចនេះអានោះគឺមកទល់ពេលនេះគឺនៅតែមានការសង្ស័យហើយមិនទាន់បានច្បាស់ពីមូលហេតុទោះបីជារបាយការណ៍នៃការស៊ើបអង្កេតនឹងលើកឡើងថាជាអបតហេតុដែលកើតឡើងក៏ដោយក៏យើងគិតថាអានេះវាមិនទាន់មានការបង្ហាញអីច្បាស់ទេហើយមួយទៀតគេហៅថាក្រោយអំពីអបតហេតុនេះកើតឡើងស្ទៀតនឹងត្រូវបានបំផ្លាញចោលបាត់ហើយបាទហើយសម្បីតែស្ទូតទៅសងហ្នឹងក៏បានមានតែស្ទូតទៅតែស្ទៀតនឹងត្រូវបានអបបានចោលហើយជំនួសដោយស្ពានថ្មីអានេះគឺធ្វើឲ្យបាត់ស្នាក់ស្នាមបាត់បតាងដែលបង្ហាញសម្រាប់សាធារណជននឹងបាត់ចាកន្លងមកហ្នឹងគឺមានការផ្ដល់សំណងឬក៏ប្រាក់បន្ថែមអានេះថាប្រាក់ជាការលួងចិត្តជាការសប្បុរសធម៌ដោយក្តីអាណិតអីទៅដល់ក្រុមគ្រួសារនៃជនរងគ្រោះថែមទាំងអ្នកជំងឺនោះក៏ផងដែរហើយអ្នកដែលរងរបួសនោះក៏បានទទួលនៅសំណងអញ្ចឹងដែរតើការផ្ដល់សំណងជាទឹកប្រាក់ជាការភាពសប្បុរសការលួងចិត្តអីអស់ហ្នឹងតើវាគ្រប់គ្រាន់វាបង្ហាញថាវាយ៉ាងម៉េចវាត្រឹមតែកម្រិតណាហើយវាមាននៃសក្តីយ៉ាងម៉េចចំពោះការដាក់ផ្ដល់សំណងឲ្យគាត់ហ្នឹងចា៎បាទបើយើងនិយាយអំពីជីវិតមនុស្សគឺវាថ្លៃណាស់មិនអាចដោះដូរនឹងលុយកាក់ឬក៏ថកាបន្តិចគួចនឹងបានទេបើយើងនិយាយពីសំណងហ្នឹងបើគេបើសិនជាជាទូទៅគេថាច្រើនណាបើសិនជាអ្នកក្រដែលមិនដែលមានលុយគឺលុយហ្នឹងច្រើនណាប៉ុន្តែបើគិតជាទូទៅវិញជីវិតអ្នកក្រជីវិតអ្នកមានគឺមនុស្សដូចគ្នាអញ្ចឹង
សំខាន់ណាស់មនុស្សម្នាក់ម្នាក់គឺការរស់រៀនមានជីវិតការរក្សាជីវិតហ្នឹងអញ្ចឹងនរណាម្នាក់ដែលចង់ស្លាប់វាតំណងទាំងអស់នេះវាមិនអាចដូរនឹងជីវិតមនុស្សក្នុងបានទេអញ្ចឹងដើម្បីឲ្យពួកគាត់ស្លាប់ទៅដោយបាត់ផ្លែចិត្តហើយអ្នករងរបួសនឹងទៀតសោតត្រូវតែមានយុត្តិធម៌បាទយើងឃើញថាលុយកាក់គឺជាការជួយសម្រួលមួយផ្នែកសម្រាប់ពួកគាត់ប៉ុន្តែអ្វីដែលសំខាន់គឺការផ្ដល់នូវភាពយុត្តិធម៌ការទទួលខុសត្រូវពិតប្រាកដហើយធ្វើយ៉ាងណាដើម្បីកុំឲ្យមានឧបទ្ទហេតុទាំងអស់ឬក៏មានហេតុការណ៍នេះកើតឡើងតទៅទៀតបើសិនជាយើងព្រមតែផ្ដល់ជាសំណងឲ្យបញ្ចប់អញ្ចឹងអាពាក្យព័ន្ធនឹងហេតុការណ៍ទាំងអស់នេះថ្ងៃក្រោយអាចនឹងកើតនៅកន្លែងណាទៀតដែលយើងមិនបានធ្វើការស៊ើបអង្កេតថារកមូលហេតុឲ្យបានត្រឹមត្រូវហើយនឹងមានអ្នកដែលទទួលខុសត្រូវទៀតចា៎អញ្ញាធរក្រុងភ្នំពេញគឺតែងតែធ្វើពិធីរំលឹកវិញ្ញាណក្ខន្ធគោរពទៅដល់អ្នកដែលស្លាប់នៅក្នុងព្រឹត្តិការណ៍នៅថ្ងៃដែលជន់គ្នានឹងតើការដែលគាត់ទៅគោរពវិញ្ញាណក្ខន្ធទៅអុជធូបបួងសួងអីរំលឹកទៅដល់អ្នកដែលបានស្លាប់នឹងវាជាការបង្ហាញថាយ៉ាងម៉េចជាការយកចិត្តទុកដាក់ពិតប្រាកដទេឬក៏ការយកចិត្តទុកដាក់នឹងត្រឹមតែកម្រិតណាហើយការទទួលខុសត្រូវមែនតើនឹងគួរតែធ្វើយ៉ាងម៉េចទៅទៀតចា៎បាទអានេះយើងមិនបដិសេធទេគាត់ថាការចូលរួមរបស់អាជ្ញាធររដ្ឋាភិបាលស្ដីអាជ្ញាធររាជធានីភ្នំពេញស្ដីទីមួយដែលបានសង់ស្ទូបនៅទីនោះដើម្បីលើកដល់វិញ្ញាណខណ្ឌឬក៏រំលឹកដល់ពួកនៃអ្នកដែលបាត់បង់ជីវិតអញ្ចឹងអ្នកតងពួកនឹងអានឹងយើងទទួលស្គាល់ក៏ប៉ុន្តែការគោរពវិញ្ញាណក្ខន្ធការរំលឹកនៃការគូបនៃការស្លាប់វាមិនគ្រប់គ្រាន់ទេសម្រាប់ពួកគាត់អានេះគាត់ថាជាការចូលរួមនឹងការទទួលខុសត្រូវមួយដើម្បីរំលឹកទៅដល់គូបនៃការស្លាប់របស់ជនរងគ្រោះទាំងអស់នឹងហើយគាត់នឹងជាគំរូមួយដើម្បីកុំឲ្យកើតមានថ្ងៃក្រោយទៅប៉ុណ្ណោះប៉ុន្តែអ្វីដែលសំខាន់យើងត្រូវតែមានឆន្ទៈពិតប្រាកដនៅក្នុងការស្វែងរកណាស្វែងរកការពិតដើម្បីឲ្យអ្នកស្លាប់ឬក៏ក្រុមគ្រួសារឬក៏អ្នករបួសនឹងគាត់បានអស់ចិត្តណាហើយមានអ្នកទទួលខុសត្រូវព្រោះទទួលខុសត្រូវក្នុងកម្រិតណាមួយក៏វាជាការល្អដែរពីព្រោះអានេះបើសិនជាយើងបញ្ចប់ដោយការសងលុយសងកាក់ចឹងហើយហើយព្រមទៅគោរពវិញ្ញាណខណ្ឌហើយមិនមានការទទួលខុសត្រូវជាចំហណាមួយឬឲ្យបានពេញលេញឬក៏ការសិក្សាឲ្យបានមកចាប់ទីអញ្ចឹងអានេះវាអត់មានបានផ្ដល់យុទ្ធសាស្ត្រពេញលេញសម្រាប់ពួកគាត់ទេហើយអាគំរូទាំងអស់នេះក៏វាមិនអាចទៅចប់បានដែរពីព្រោះថ្ងៃក្រោយទៅវាមានឧបទ្ទហេតុចឹងកើតឡើងទៀតប៉ុន្តែយើងនិយាយថាជាឧបទ្ទហេតុហើយការសិក្សាហើយទៅថាកើតឡើងដែរឧបទ្ទហេតុដែលមិនបានដែលមិនមានណាក្រុងទុកហើយវាកើតឡើងដោយចៃដន្យអាហ្នឹងគឺយើងគិតថាបើយើងមិនដោយឲ្យវាបញ្ហានេះអាចមានកើតទៅថ្ងៃក្រោយទៀតនឹងកាន់តែផលលំបាកទៅហើយអញ្ចឹងបានគឺចង់ឲ្យមានអ្នកទទួលខុសត្រូវចង់ឲ្យមានការរកឃើញការពិតដើម្បីទុកកាត់កុំឲ្យមានហេតុការទៅថ្ងៃក្រោយទៀតបាទអានេះបានជាឆន្ទៈពិតប្រាកដក្នុងការស្វែងរកយុត្តិធម៌ទោះបីជាมันមានការទទួលខុសត្រូវធំដុំណាមួយក៏វាត្រូវតែមានការទទួលខុសត្រូវក្នុងកម្រិតណាមួយរបស់អាជ្ញាធរនិងរបស់ក្រុមហ៊ុនទាំងផងដែរបាទចា៎លោកអំសម្អាតចំពោះក្រុមគ្រួសារជនរងគ្រោះវិញបើទោះបីជារឿងក្តីនេះបានអស់បន្លាយជាច្រើនឆ្នាំមកហើយក្តីនឹងថាតើពួកគាត់អាចនៅតែមានលទ្ធភាពនៅក្នុងការដាក់បណ្ដឹងទេហើយប្រសិនបើគាត់ដាក់បណ្ដឹងនោះតើតើគាត់អាចប្រឈមនឹងបញ្ហាអីខ្លះហើយពួកព្រោះឥឡូវនេះវាស្ថិតនៅក្នុងភាពភ័យខ្លាចមានការបារម្ភភ័យខ្លាចពីការធ្វើទុកបុកម្នេញអីជាដើមនឹងថាតើប្រសិនបើគាត់ដាក់បណ្ដឹងតើពួកគាត់អាចប្រឈមអីខ្លះឬក៏គាត់គួរតែនៅស្ងប់ស្ងាត់បែបនេះតទៅទៀតចា៎ជាការកត់សម្គាល់របស់ខ្ញុំពលរដ្ឋយើងកន្លងមកចឹងថាបើសិនជាគាត់ទទួលនៅសំណងណាមួយដែលគេផ្ដល់ជូនគាត់ហើយគេលើកហេតុផលមួយចំនួនជម្រាបគាត់ហើយគឺគាត់ដូចជាមិនមានចិត្តក្នុងការ
អាចចង់ដឹងចង់ដល់អីទៅទៀតនេះតាមការគាត់ប្រាប់ខ្ញុំណាប៉ុន្តែគាត់ថាជាសិទ្ធិរបស់ពលរដ្ឋទូទៅគាត់នៅតែមានសិទ្ធិទៅក្នុងការដាក់បណ្ដឹងអញ្ចឹងដើម្បីគាត់ចង់ស្វែងរកការពិតសម្រាប់ការស្លាប់នៃក្រុមគ្រួសាររបស់គាត់ការប្រងរបួសរបស់គាត់នេះជាសិទ្ធិរបស់គាត់ប៉ុន្តែអ្នកដែលធ្វើការស៊ើបអង្កេតអ្នកដែលបង្ហាញផ្សាយនោះគឺនៅលើរដ្ឋាភិបាលនៅលើអាជ្ញាធរដែលពាក់ព័ន្ធក្នុងការធ្វើការស៊ើបអង្កេតនោះក៏ប៉ុន្តែមួយទៀតរដ្ឋាភិបាលនិងអាជ្ញាធរគេនឹងឆ្លើយវិញថាគេបានធ្វើការស៊ើបអង្កេតហើយគេបង្ហាញលទ្ធផលទៅហើយថានឹងវាកើតឡើងដោយបាតុហេតុនៃការរត់ជន់គ្នាឬការកកស្ទះមនុស្សច្រើនអីយ៉ាងប៉ុន្តែអានឹងពីប្រវត្តិទូទៅថាលោកទទួលយកបានទេនៅឯផលរបស់នេះពីព្រោះកាលហ្នឹងបើស្ពាននៅបើខ្ញុំចាំគឺសិតតែមានបលិសគាត់យាមអញ្ចឹងបើសិនជាការកកស្ទះអញ្ចឹងហេតុអីក៏បណ្ដោយឲ្យមនុស្សនឹងក៏ខ្លងទៅច្រើនហូតតែមានការកកស្ទះអីចឹងហ្នឹងគឺការទទួលខុសត្រូវរបស់អ្នកដែលប្រចាំការនៅហ្នឹងគាត់ត្រូវតែមានការទទួលខុសត្រូវពីព្រោះគាត់ត្រូវតែមានការបិទហើយនឹងបើកដើម្បីកុំឲ្យមនុស្សនឹងវាឆ្លងទៅវាណែនបាទអញ្ចឹងយើងឃើញថាក្រោយពីអបតហេតុពីស្ពាននឹងមកយើងឃើញថាស្ពានកោះពេជ្រត្រូវបានកើតពីស្ពានភ្លុះមួយទៅមួយមកអានេះតើតកតងនឹងបច្ចេកទេសពីមុនមកហេតុអីអត់ធ្វើអាស្ពានភ្លុះពីរហ្នឹងຕົកឲ្យមនុស្សដែលមានការកកស្ទះហូតកើតអបតហេតុអានេះវាជាយើងឃើញតែគាត់ថាស្ពាននឹងធ្វើឲ្យមនុស្សស្លាប់មានរបួសហើយមួយឆ្នាំក្រោយកើតស្ពានពីរនៅក្បែរហ្នឹងអញ្ចឹងបានន័យថាតកតងនឹងបច្ចេកទេសផងដែរកាលពីមុនមកនោះបាទចាលោកអំសម្អាតមានអ្វីលើកឡើងនៅក្នុងករណីនេះចាចំពោះអ្វីដែលនេះខ្ញុំមិនបានសួរលោកចាសូមអញ្ជើញបាទខ្ញុំគិតថាករណីនេះវាជាករណីមួយធំហើយប្រជាពលរដ្ឋខ្ញុំជឿថាមាននរណាផ្លេចទេនៅពេលដែលដល់ពិធីអំទូកអំបុកស្ទះប្រកាយគឺគេតែងតែនឹកឃើញនឹងចងចាំដល់អ្នកដែលត្រូវបានស្លាប់អ្នកដែលរងគ្រោះអានឹងក៏ជាការរំលឹកនិងការដាស់តឿនថាអ្វីដែលកើតឡើងនៅវាមិនទាន់បានតាមតូនទេអញ្ចឹងដើម្បីធ្វើឲ្យមានការជំនឿទុកចិត្តមានការជឿជាក់មកវិញវាត្រូវតែបង្ហាញឬក៏យើងត្រូវតែមានឆន្ទៈក្នុងការស្វែងរកយុត្តិធម៌សម្រាប់អ្នកស្លាប់និងអ្នករងគ្រោះហ្នឹងហើយស្វែងរកអ្នកដែលទទួលខុសត្រូវប៉ុន្តែក្នុងកម្រិតណាមួយយើងមិនដឹងទេថាតើមានអ្នកទទួលខុសត្រូវមិនដែលថារឿងមកយើងគន់ថាសោកស្ដាយដែលសារបតហេតុថាហើយដល់បតហេតុនឹងមិនមែនជាគំរូល្អទេគំរូល្អត្រូវតែមានការទទួលខុសត្រូវក្នុងកម្រិតណាមួយដើម្បីធ្វើការទុកចិត្តសម្រាប់ការពិតតែក្រោយចាសូមអរគុណច្រើនលោកអំសម្បត្តិចាដែលបានផ្ដល់ការសម្ភាសន៍នៅពេលនេះចានេះខ្ញុំសូមជម្រាបលាត្រឹមតែប៉ុណ្ណេះចាបាទជម្រាបលាបាទលោកអ្នកនាងជាទីមេត្រីតើកម្ពុជាទទួលរងនៅផលប៉ះពាល់អវិជ្ជមានអ្វីខ្លះប្រសិនបើសហភាពអឺរ៉ុបសម្រេចដកហូតប្រព័ន្ធអនុគ្រោះពន្ធគ្រប់មុខទំនិញទាំងអស់លើកលែងតែអាវុធឬក៏ EBA សូមអញ្ជើញទស្សនាសេចក្តីរាយការណ៍របស់លោកមានរិទ្ធជុំវិញបញ្ហានេះដូចតទៅបាទគិតរហូតមកទល់ពេលនេះមានរយៈពេលជាង1ខែហើយក្រោយសហភាពអឺរ៉ុបបានជូនដំណឹងជាផ្លូវការទៅរបបក្រុងភ្នំពេញអំពីចំណាត់ការឈានទៅរកការដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBAចំណាត់ការនេះគឺដោយសារតែរបបក្រុងភ្នំពេញនៅតែរឹងតឹងមិនព្រមស្ដារប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាឡើងវិញក្រោយពីបានជំនះរៀបចំព្រឹត្តិការណ៍បោះឆ្នោតដែលរងការរិះគន់ថាជាការបោះឆ្នោតក្លែងក្លាយរបបក្រុងភ្នំពេញចាត់ទុកការសម្រេចរបស់សហភាពអឺរ៉ុបអំពីដំណើរការដកហូតនីតិវិធីប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជានេះថាគឺជាអំពើអយុត្តិធម៌បំផុតដោយចោទសហភាពអឺរ៉ុបថាធ្វើសេចក្តីសម្រេចចិត្តដោយលំអៀងនិងខ្វះតម្លាភាពបាទរបបនេះបានប្រមានទៅសហភាពអឺរ៉ុបថាការសម្រេចបែបនេះអាចនឹងធ្វើឲ្យបាត់បង់ទាំងស្រុងនៅលទ្ធផលវិជ្ជមានដ៏ច្រើននៃគោលនយោបាយអឺរ៉ុបដែលកម្ពុជាទទួលបានផលប្រយោជន៍ជារួមរហូតមកទល់ពេលនេះហើយនឹងចាត់ទុកថាជាវិធានការដាក់ទណ្ឌកម្មយ៉ាងតឹងតែងរបស់សហភាពអឺរ៉ុបបែបនេះអាចនឹងផ្ដល់ផលអវិជ្ជមានបញ្ច្រាស់ទៅវិញទេព្រមទាំងនឹងរឹតធ្វើឲ្យកម្ពុជាមានការតាំងចិត្តកាន់តែមុតមមថែមទៀតនៅក្នុងការការពារនិងរក្សាសកម្មភាពរបស់ខ្លួនបាត់ក្រោយពីបានប្រាជ័យចរចាជាមួយសហភាពអឺរ៉ុបពីការបញ្ជាការដកហូតប្រព័ន្ធអនុគ្រោះពន្ធនេះនៅក្នុងជំនួបទ្វេភាគី1នៅទីក្រុងប្រូសែលនៃប្រទេសបែលហ្ស៊ិកកាលពីថ្ងៃទី19តុលាជាមួយមន្ត្រីជាន់ខ្ពស់សហភាពអឺរ៉ុបមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនអះអាងថាមិនយូរមិនឆាប់
កម្ពុជានឹងបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធនេះនៅពេលដែលសេដ្ឋកិច្ចរបស់កម្ពុជាកើនឡើងដល់កម្រិតខ្ពស់មួយដែលមានន័យថារួចផុតពីចំណាត់ថ្នាក់ជាប្រទេសដែលមានការអភិវឌ្ឍតិចតួចបំផុតឬហៅកាត់ថា LDC ចឹងកម្ពុជាយើងមុននឹងក្រោយអាហ្នឹងវាគុំថាបាត់ទេសូមបីតែអត្រាការប្រាក់តបមកបាត់គឺបាត់ហើយអោយតែយើងលើកសេដ្ឋកិច្ចរបស់យើងដល់កម្រិតមួយតែខ្ចីលុយគេគេមិនអោយខ្ចីតាមអត្រាការប្រាក់ទៀតអត្រាការប្រាក់ពាណិជ្ជកម្មហោះបាត់ផ្ទុយពីការអះអាងនេះអ្នកជំនាញនិងអ្នកវិភាគសុទ្ធតែមើលឃើញពីផលវិបាកធ្ងន់ធ្ងរមកលើសេដ្ឋកិច្ចកម្ពុជាប៉ះសិនបើសហភាពអឺរ៉ុបសម្រាប់ដកហូតប្រព័ន្ធអនុគ្រោះពន្ធនេះមែននោះអ្នកជំនាញគោលនយោបាយអន្តរជាតិបណ្ឌិតអៀសផលពន្យល់ថាបូករួមទាំងដំណើរធ្លាក់ចុះផ្នែកសេដ្ឋកិច្ចដោយសារការដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA កម្ពុជាអាចត្រូវការរយៈពេលរហូតដល់ទៅមួយទសវត្សរ៍ឯណោះទើបដើម្បីងើបចេញពីស្ថានភាពជាប្រទេសដែលមានការអភិវឌ្ឍតិចតួចបំផុតនេះលោកបណ្ឌិតអៀសផលពមានថាការដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបនេះនឹងរុញច្រានកម្ពុជាឲ្យធ្លាក់ចូលទៅក្នុងមហន្តរាយសេដ្ឋកិច្ចធ្ងន់ធ្ងរមួយដោយសារតែសេដ្ឋកិច្ចកម្ពុជាមិនអាចរស់រានដោយគ្មានប្រព័ន្ធអនុគ្រោះពន្ធនេះបានឡើយបាត់ចំណាយឯអ្នកវិភាគនយោបាយបណ្ឌិតមាសនេះក៏យល់ស្របដែរថាការដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA នេះនឹងមានផលប៉ះពាល់យ៉ាងធំធេងដល់សេដ្ឋកិច្ចទាំងថ្នាក់ជាតិនិងទាំងថ្នាក់មូលដ្ឋានហើយបើសិនជាយើងគ្រាន់តែនិយាយត្រឹមតែការប៉ះពាល់ទៅដល់កម្មករម្នាក់ម្នាក់បាត់បង់ប្រាក់ខែនោះអានឹងវាឃើញតែតួចទេក៏ប៉ុន្តែសំខាន់យើងត្រូវទទួលស្គាល់ថានៅក្នុងកម្មករម្នាក់ត្រូវចិញ្ចឹមមនុស្ស2ឬ3នាក់ទៀតទោះបីជាប្រាក់ខែនឹងមានតែ168ដុល្លារឬក៏200ដុល្លារនៅក្នុងមួយខែមែនក៏ប៉ុន្តែគាត់ត្រូវទទួលក្នុងការចិញ្ចឹមដល់គ្រួសារបងប្អូននៅខាងក្រោយដល់ទៅ2ឬ3នាក់យ៉ាងតិចនេះបាទហើយបើយើងមើលទៅលើគ្រួសារនៅតាមជនបទទៀតការខ្ចីលុយយើងដឹងហើយថាចំនួនលុយដែលប្រាក់ដែលខ្ចីពីធនាគារពីស្ថាប័នមីក្រូហិរញ្ញវត្ថុអីហ្នឹងវាមានរហូតទៅដល់3000ទៅ4000លានដុល្លារនោះអានេះជាឋានៈនៃជាពាក់ប្រាក់មានភូមិខ្លះរហូតដល់80ទៅ90%ហ្នឹងគឺពាក់ព័ន្ធនឹងការខ្ចីប្រាក់ហ្នឹងហើយហើយការខ្ចីប្រាក់នេះគឺសង្ឃឹមអីគឺសង្ឃឹមទៅលើបានប្រាក់សំណងដែលបានពីប្រាក់ខែមកហ្នឹងយកទៅសងបដោះគេហើយយកលុយអាចទៅសង់ផ្ទះឬក៏ទិញម៉ូតូថ្មីជិះឯដែលយើងឃើញជាក់ស្ដែងសម្រាប់ជីវិតកម្មករបាទបាត់វិស័យវាញ្ញៈភ័ណ្ឌនិងស្បែកជើងនៅកម្ពុជាផ្ដល់ការងារដោយផ្ទាល់ដល់កម្មករនិយោជិតសរុបប្រមាណ700,000នាក់ក្នុងនោះ 85% ជាស្ត្រីមកពីតាមបណ្ដាខេត្តនៅតាមជនបទបាត់ក្នុងមួយខែមួយខែទឹកប្រាក់សរុបប្រមាណជា150លានដុល្លារអាមេរិកត្រូវចំណាយទៅលើកម្មករនិយោជិតទាំងនេះហើយបន្ថែមពីលើនេះប្រជាពលរដ្ឋប្រមាណ2លាននាក់ផ្សេងទៀតក៏កំពុងតែពឹងផ្អែកលើវិស័យនេះដោយប្រយោលផងដែរនាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកមឿនដុល្លារយល់ឃើញថាក្រៅពីកម្មករនិយោជិតនិងអ្នកនៅក្នុងបន្ទុកកម្មករនិយោជិតការដកប្រព័ន្ធអនុគ្រោះពន្ធនេះក៏អាចបង្កផលប៉ះពាល់យ៉ាងខ្លាំងដល់វិស័យធនាគារឬគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុផងដែរនៅពេលដែលកម្មករនិយោជិតមិនអាចរកប្រាក់ដោះបំណុលធនាគារឬមីក្រូហិរញ្ញវត្ថុទាំងនោះបានដោយសារតែបាត់បង់ការងារធ្វើនៅពេលដែលសហភាពអឺរ៉ុបដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA នេះពលគឺអ្នកដែលទី1កម្មករផ្ទាល់ទី2អ្នកនៅក្នុងបន្ទុករបស់កម្មករហើយទី3គឺធនាគារឬក៏គឺស្ថានមីក្រូហិរញ្ញវត្ថុទាំងឯងហើយខ្ញុំជឿថាបើសិនជាដំណាក់កាលទៅដល់នឹងមែនពិបាកនឹងធ្វើឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនឹងទៅរឹបអូសយកប្រសពៃដីធ្លីតែសម្បាយរបស់គាត់មកអាចរឹបអូសបាន1 2ប៉ុន្តែបើសិនជាច្រើនពេកគឺថាអាចនឹងមានភាពចលាចលមួយក្នុងសង្គមចង់មិនចង់ក៏តែចេញអន្តរាគមកុំឲ្យមានការរឹបអូសយកដីយកធ្លីយកតែសម្បាយអីចឹងដែរបាត់ក្រៅពីការលើកឡើងនេះអ្នកវិភាគនយោបាយម្នាក់ទៀតគឺលោកកឹមសុខយល់ថាការដកប្រព័ន្ធអនុគ្រោះពន្ធនេះមិនត្រឹមតែប៉ះពាល់ធ្ងន់ធ្ងរដល់សេដ្ឋកិច្ចរបស់ប្រទេសជាតិប៉ុណ្ណោះទេតែលោកហ៊ុនសែនខ្លួនឯងក៏នឹងត្រូវប្រឈមមុខធ្ងន់ធ្ងរចំពោះការរក្សាស្ថិរភាពនៃអំណាចរបស់លោកផងដែរដោយសារតែប្រទេសចិនដែលជាអ្នកជួយរក្សាអំណាចរបស់លោកជាអ្នកខាត់បងប្រយោជន៍ច្រើនជាងគេពីរឿងនេះប្រកែកភាគច្រើនគឺជាចិនប្រមាណ 50% ជាចិនចិនបានចំណេញពី EBA ចំណេញលឹះលុបចំណេញជាមួយនឹងអ្នកដឹកនាំកម្ពុជា
ហើយមកក្នុងស្ថានភាពនេះនៅសល់ EBA មួយដែលជាកម្លាំងធំក្នុងការទាញប្រយោជន៍របស់គេត្រូវអឺរ៉ុបដកចេញទៀតដូច្នេះផលប្រយោជន៍របស់ចិត្តនៅស្រុកខ្មែរនឹងកាន់តែខើចនៅពេលដែលពួកគេបាត់ផលប្រយោជន៍អស់ហ្នឹងគឺពួកគេបាត់នៅចំណូលហិរញ្ញវត្ថុមួយធំដើម្បីទប់អំណាចរបស់គេកាលណាគេបាត់ចំណូលហិរញ្ញវត្ថុពីចិនតែចិនអាចជួយហុចលុយតាមកប៉ាល់ឲ្យលោកហ៊ុនសែនស្អីទៀតបានទេអាចផ្ដល់ជំនួយរបៀបដែលដោយលោកហ៊ុនសែនចង់បានទៀតទេដូច្នេះអ្នកដែលជួយទប់អំណាចលោកហ៊ុនសែនគឺចិនហ្នឹងនៅពេលដែលគេបាត់ប្រយោជន៍ធំចិននឹងដកដៃហើយចិននឹងចាប់ផ្ដើមដកបន្តិចម្ដងបន្តិចម្ដងហើយបាត់បន្ថែមពីការលើកឡើងនេះរបស់អ្នកជំនាញនិងអ្នកវិភាគពីខាងដើមនេះទីភ្នាក់ងារវាយតម្លៃចំណាត់ថ្នាក់ឥណទានពិភពលោក Moody Investor Services របស់សហរដ្ឋអាមេរិកប្រមានថាកម្ពុជាប្រឈមនឹងការដាក់ចំណាត់ថ្នាក់អវិជ្ជមានផ្នែកឥណទានដែលជាហេតុធ្វើឲ្យប្រទេសនេះពិបាកនឹងទទួលបានកម្ចីពីបរទេសឬទទួលបានកម្ចីពីបរទេសក្នុងអត្រាការប្រាក់កម្រិតខ្ពស់ទីភ្នាក់ងារដដែលនេះវិភាគថាប្រសិនបើសហភាពអឺរ៉ុបសម្រេចដកហូតប្រព័ន្ធអនុគ្រោះពន្ធនេះពីកម្ពុជាមែននោះនូវការកំណត់អត្រាពន្ធថ្មីពីសំណាក់សហភាពអឺរ៉ុបនឹងបណ្ដាលឲ្យមានការបង្កើនថ្លៃដើមលើមុខទំនិញផលិតនៅកម្ពុជាដែលត្រូវនាំចូលទៅកាន់ទីផ្សារសហភាពអឺរ៉ុបការធ្លាក់ចុះសមត្ថភាពប្រកួតប្រជែងខាងតម្លៃសមត្ថភាពទាក់ទាញរបស់កម្ពុជាធ្វើជាមូលដ្ឋានផលិតកម្មនិងការធ្លាក់ចុះលំហូរវិនិយោគផ្ទាល់ពីបរទេសឬ FDI ដែលអាចធ្វើឲ្យប៉ះពាល់ដល់ការរក្សាសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៅកម្ពុជាទន្ទឹមនឹងនេះទីភ្នាក់ងារ Moody លើកឡើងថាប្រទេសលោកសេរីដតីទៀតរួមមានអូស្ត្រាលីនិងប្រទេសកាណាដាជាដើមអាចនឹងពិចារណាធ្វើតាមសហភាពអឺរ៉ុបដោយការនេះនឹងរឹតតែបង្កើនផលប៉ះពាល់លើសេដ្ឋកិច្ចរបស់កម្ពុជាក្រុមប្រព័ន្ធអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុបនេះកម្ពុជាចំណេញពីការមិនចាំបាច់បង់ពន្ធក្នុងតម្លៃដល់រជិត700លានដុល្លារអាមេរិកក្នុងមួយឆ្នាំមួយឆ្នាំបាត់ប្រសិនបើសហភាពអឺរ៉ុបសម្រេចដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA នេះពីកម្ពុជាមែននោះនៅកម្ពុជានឹងក្លាយជាប្រទេសទី4ហើយដែលរងការដកប្រព័ន្ធអនុគ្រោះពន្ធនេះពីសហភាពអឺរ៉ុបក្រៅពីប្រទេសមីយ៉ាន់ម៉ាឬភូមាបេឡារុសនិងប្រទេសស្រីលង្កាដោយសារតែហេតុផលនៃការមិនគោរពសិទ្ធិមនុស្សនេះឯងបាទលោកអ្នកកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញប្រទេសនី Washington សហរដ្ឋអាមេរិកខ្ញុំបាទមុងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកអ្នកកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា